បាទសួស្តីអស់លោកលោកស្រីការសិក្សាជាច្រើនមេរៀនដែលយើងបានធ្វើកន្លងមកពុំទាន់បានផលិតចេញជាផលិតផលដុំកំភួនអ្វីនៅឡើយទេបើយើងចេះដំឡើងកម្មវិធីយើងចេះប្រើប្រាស់ទិន្នន័យយើងចេះកែសម្រួលទិន្នន័យហើយយើងបានធ្វើការវិភាគមួយចំនួនប៉ុន្តែជាលទ្ធផលរួមគឺយើងពុំទាន់បានផលិតចេញជាអ្វីនៅឡើយទេបាទក្នុងវគ្គនេះខ្ញុំនឹងបង្ហាញអស់លោកលោកស្រីអំពីការបង្កើតផែនទីបាទផែនទីដែលយើងអាចយកទៅប្រើប្រាស់ទាំងលក្ខណៈជារូបភាពឬក៏ទាំងជាលក្ខណៈជាភូមិជាផែនទីភូមិសាស្ត្របាទដោយហេតុថាវគ្គនេះខ្ញុំផ្ដោតសំខាន់លើការបង្កើតផែនទីដូច្នេះខ្ញុំនឹងមិនបរិយាយច្រើនអំពីការរចនាទិន្នន័យទេទោះបីថាធាតុពិតជាក់ស្ដែងក្នុងការផលិតផែនទីអស់លោកលោកស្រីត្រូវតែរចនាទិន្នន័យឲ្យបានស្អាតសមរម្យបាទអញ្ចឹងយើងបើកកម្មវិធី QGIS មកដើម្បីយើងចាប់ផ្ដើមបាទចាប់ផ្ដើមធ្វើផែនទីទាំងអស់គ្នានៅក្នុងQGIS ដែលខ្ញុំបានបើកនេះខ្ញុំបានរៀបចំទិន្នន័យ2ទី1ជាផ្លូវទី2ជាទីតាំងខេត្តបាទខ្ញុំដាក់ទិន្នន័យនេះគ្រាន់តែជាឧទាហរណ៍ទេអស់លោកលោកស្រីត្រូវរចនាទិន្នន័យទាំងអស់នេះតាមបច្ចេកទេសខាងផែនទីក៏ដូចជាតាមចំណងចំណូលចិត្តរសនិយមរបស់យើងរៀងរៀងខ្លួនក្នុងនេះខ្ញុំមិនធ្វើការរចនាអីទេកុំឲ្យខាតពេលវេលាខ្ញុំនឹងបង្ហាញជូនពីរបៀបបង្កើតផែនទីនេះតែម្ដងដើម្បីបង្កើតផែនទីអលលោកស្រីពុំអាចយកអ្វីដែលបង្ហាញនៅលើ map area ឬក៏ផ្ទាំងផែនទីនេះយកទៅប្រើប្រាស់តែម្ដងបានទេអលលោកស្រីត្រូវបញ្ចូលទិន្នន័យដែលមាននៅលើ map area នេះទៅក្នុងឧបករណ៍មួយបាទដែលគេហៅឈ្មោះថា print layout បាទ print layout ដូច្នេះមុននឹងយើងអាចបោះពុំផលិតផែនទីចេញបានលោកលោកស្រីត្រូវបំលែងអ្វីដែលមាននៅលើ map area នេះចូលទៅក្នុង print layout ចឹងយើងចាប់ផ្ដើមដោយការចុចលើ new print layout project ទៅលើ project រួចហើយ new print layout បាទនៅពេលហ្នឹង QGIS នឹងឲ្យយើងដាក់ឈ្មោះ print layout របស់យើងយើងអាចជ្រើសរើសឈ្មោះដែលសមរម្យដែលយើងអាចមើលយល់មើលដឹងពីអត្ថន័យរបស់វាបាទអញ្ចឹងខ្ញុំដាក់ឈ្មោះមួយដាក់ថា administrative map administrative map នៅពេលដែលអស់លោកលោកស្រីចុចទៅបង្កើតវាអស់លោកលោកស្រីនឹងទទួលបានផ្ទាំងមួយនេះបាទដែលគេហៅថាផ្ទាំង layout បាទនៅលើនេះអស់លោកលោកស្រីអាចកំណត់ទំហំក្រដាសហើយនឹងបញ្ចូល map element ឬក៏ធាតុសមាសភាគរបស់ផែនទីបាទដើម្បីឲ្យងាយស្រួលមើលខ្ញុំបងរីកបាទបងរីកនេះឲ្យធំបាទយើងចាប់ផ្ដើមដំបូងគឺត្រូវតែធ្វើការកំណត់ទំហំក្រដាសបាទនេះសំខាន់ណាមុននឹងចាប់ផ្ដើមរចនាផែនទីបង្កើតផែនទីអស់លោកលោកស្រីត្រូវតែកំណត់ទំហំក្រដាសជាមុនបាទដ
ដើម្បីកំណត់ទំហំក្រដាស់សូមចូលមក layout បាទរួចហើយយើងឃើញនៅខាងក្រោមគេនេះបាទទី3រាប់ពីក្រោមនេះមានពាក្យថា page setup ឬក៏រៀបចំទំហំទំព័របាទនៅលើនេះហើយលោកលោកស្រីអាចជ្រើសរើសទំហំទំព័របាទឧទាហរណ៍ក្នុងករណីនេះយើងយក A4 ហើយចំណែក source នេះបាទអស់លោកលោកស្រីមិនបាច់ខ្វល់ទេអានេះពាក់ព័ន្ធជាមួយនឹង printer យើងយក automatically select នេះទៅបាទរួចហើយទិសដៅក្រដាស់បញ្ឈរឬផ្ដេកនៅលើ landscape ចំណែកទំហំ margin នេះគឺជាមីលីម៉ែត្របាទគឺប៉ុណ្្នេះបាទមានន័យថាបន្ទប្រវែងដែលនៅក្រៅបន្ទាត់ត្រេនេះបាទនិយាយទៅ page setup នេះมันមានអ្វីចម្លែកទេអស់លោកលោកស្រីធ្លាប់ប្រើ Microsoft Office ទាំង Microsoft Word ឬក៏ Microsoft Excel អស់លោកលោកស្រីតែងតែធ្វើការកំណត់ទំហំក្រដាស់ក្នុងករណីយើងនេះប៉ុន្តែខ្ញុំយល់ថាសំរុំយើងចុចអូខេអញ្ចឹងយើងប្រើក្រដាស់ A4 បាទក្រដាស់ A4 នេះមានទំហំកម្ពស់នេះ210មីលីម៉ែត្រហើយប្រវែងនេះ297មីលីម៉ែត្របាទជំហានបន្ទាប់មកទៀតគឺអស់លោកលោកស្រីត្រូវបញ្ចូលផែនទីបាទបញ្ចូលផែនទីប៉ុន្តែមុននឹងឈានចូលដល់ការបញ្ចូលផែនទីខ្ញុំចង់ឲ្យអស់លោកលោកស្រីពិនិត្យមើលផ្ទាំងអន្តរកោផ្ទាំងអន្តរកោឬក៏ interface របស់ layout នេះបន្តិចបាទព្រោះយើងមានប៊ូតុងមាន icon មួយចំនួនដែលយើងអាចព្យាយាមយល់បាទដែលយើងត្រូវព្យាយាមយល់ដើម្បីយើងអាចយកពូវាមកប្រើប្រាស់សម្រាប់ធ្វើផែនទីបាទលោកលោកស្រីដាក់ pointer ចំពីលើបាទដាក់ pointer ចំពីលើទៅវានឹងមានចេញអក្សរបញ្ជាក់ថាប៊ូតុងមួយមួយនេះគឺជាអ្វីប្រើសម្រាប់ការងារអ្វីបាទអញ្ចឹងអាចពិសោធន៍មើលដាក់ pointer យើងឃើញមាន zoom select ឬក៏ move item មាន move item បាទច្រើនអ្វីដែលខ្ញុំចង់ឲ្យអស់លោកស្រីក៏សម្គាល់គឺផ្នែកខាងស្ដាំដៃនៃផ្ទាំងអន្តរកោនេះនៃ interface នេះយើងមានផ្ទាំងធំមួយនេះមានឈ្មោះថា item បាទប្រសិនបើអស់លោកលោកស្រីទាញវាចេញមកវាជា panel ហើយប្រសិនបើច្រឡំដៃចុចបិទហើយមិនដឹងទៅរកវិញនៅឯណាបាទសូមអនុវត្តដូចដែលយើងធ្លាប់ធ្វើការនៅក្នុង QGIS គឺយើងចូលទៅ view រួចហើយរកមើល panel ព្រោះនៅក្នុង panel នេះយើងឃើញ items បាទយើងទាញវាដាក់មកទីតាំងនេះវិញ item នេះសំខាន់ណាស់ពីព្រោះគ្រប់សមាសភាពនៃផែនទីទាំងអស់គឺនឹងត្រូវបញ្ចូលទៅក្នុង item នេះបាទអញ្ចឹងនៅពេលដែលអស់លោកលោកស្រីបន្ថែមស្អីមួយចូលទៅក្នុងផែនទីនេះវានឹងលេចចេញនៅទីនេះបាទនៅខាងក្រោម item នេះយើងមាន panel មួយគេហៅ panel item property អាពីនេះពាក់ព័ន្ធគ្នា item panel ហើយនឹង item property panel នេះពាក់ព័ន្ធគ្នាខ្ញុំដាក់មកខាងក្រោមនេះវិញបាទដូចដើមវិញអ្វីដែលមាននៅក្នុងនេះការរចនាការរៀបចំឬក៏ design គឺធ្វើនៅលើប្រអប់ខាងក្រោមនេះបាទធ្វើនៅលើផ្ទាំងខាងក្រោមនេះផ្ទាំង item property ផ្ទាំង layout ឬក៏ផ្ទាំង guide បាទនៅខាងក្រោមនេះអញ្ចឹងអរលោកលោកស្រីត្រូវកត់សម្គាល់ចំណុចហ្នឹងថាការងាររបស់យើងមួយភាគធំគឺស្ថិតនៅ
ខាងស្ដាំដៃបាទមួយភាគធំមែនតែនច្រើនមែនតែនគឺនៅខាងស្ដាំដៃនៅកន្លែង item property បាទចំណែកឯខាងក្រោមនេះបាទខាងក្រោមនេះឲ្យលោកលោកស្រីឃើញ coordinate x coordinate y នេះនេះមិនមែនជា coordinate របស់ផែនទីទេនេះគឺជា coordinate របស់ក្រដាសបាទរបស់ផ្ទាំង layout ឧទាហរណ៍លោកស្រីដាក់ pointer មកកន្លែងនេះលោកស្រីឃើញហើយវាសឹងតែ0 0ទៅហើយបើវាលើ0បន្តិចអញ្ចឹងបាទអញ្ចឹងចំណុចគោលតម្រុយគឺនៅកែងខាងលើខាងឆ្វេងអស់លោកស្រីទាញរំកិលលោកស្រីនឹងឃើញការប្រែប្រួលតម្លៃ coordinate បាទយើងឃើញហើយ210 297បាទគឺទំហំកណ្ដាស់នេះអញ្ចឹងសូមកុំច្រឡំអានេះថាជា coordinate របស់ផែនទីមិនមែនទេពីនេះគឺជា coordinate របស់ក្រដាស់នេះទាំងក្រដាស់យើងនេះឬក៏ layout របស់យើងនេះបាទខាងក្រោមនេះគឺជាទំហំzoom បើសិនបើលោកលោកស្រីដាក់ថា fit layout with width ពេលនោះក្រដាស់របស់យើងនឹងត្រូវបានពង្រីកបាទឲ្យពេញផ្ទាំងនេះតែម្ដងហើយយើងអាចជ្រើសរើសឧទាហរណ៍ fit layout បាទឲ្យលោកស្រីអាចពិសោធន៍មើលសាកល្បងមើលលើនេះបាទគឺយើងឃើញថា interface នេះទាំងអន្តរកម្មនេះសាមញ្ញមិនមានអ្វីស្មុគស្មាញទេអស់លោកលោកស្រីមានបន្ទាត់នៅខាងលើនេះជាជំនួយដែរជំនួយដល់ការកំណត់ទីតាំងបាទយើងឃើញហើយ00នៅនេះ00នៅនេះគឺកែងกระดาษនេះ00បាទអញ្ចឹងយើងដឹងចំណុចដែលយើងត្រូវដាក់វត្តសមាសភាអ្វីមួយរបស់ផែនទីយើងផ្អែកលើអស់នេះផ្អែកលើបន្ទាត់នេះផ្អែកលើ coordinate នេះយើងចង់ដាក់វាទៅទីតាំងកន្លែងណាយើងប្រើប្រាស់អានេះបាទ element ឬក៏សមាសភារបស់ផែនទីដំបូងដែលយើងត្រូវដាក់បញ្ចូលទៅក្នុង layout គឺផែនទីតែម្ដងបាទឬក៏យើងហៅថាបញ្ចូលផែនទីតែម្ដងដើម្បីដាក់ផែនទីបញ្ចូលទៅក្នុងនេះអស់លោកលោកស្រីត្រូវចូលទៅ add item រួចហើយជ្រើសរើសពាក្យ add map បាទដូចខ្ញុំនិយាយមិនអញ្ចឹងដើម្បីបង្កើតផែនទីគឺយើងបញ្ចូលផែនទីនេះបាទនៅពេលដែលអស់លោកលោកស្រីចុចលើ add map យើងឃើញថាតនិច pointer នេះវាបានផ្លាស់ប្ដូររូបរាងរបស់វាខ្លាយទៅជាសញ្ញារបៀបនេះអានេះបញ្ជាក់ប្រាប់យើងថាអស់លោកលោកស្រីត្រូវចុចរួចហើយទាញបាទសង្កត់ mouse ឆ្វេងឲ្យជាប់រួចហើយទាញអុសกระดาษនេះដាក់លើផ្ទាំងกระดาษនេះអស់លោកលោកស្រីប្រឡែង mouse ពេលណាបាទយើងនឹងឃើញថាផែនទីលេចចេញនៅទីនេះបាទអញ្ចឹងនេះហៅថា map element បាទឬក៏ភាសាខ្មែរយើងថាសមាសភាគរបស់ផែនទីបាទដូចខ្ញុំបានរៀបរាប់ខាងដើមនៅពេលដែលអស់លោកលោកស្រីដាក់បញ្ចូលអ្វីមួយទៅក្នុងនេះអស់លោកលោកស្រីនឹងឃើញ item ឬក៏វត្ថុមួយលេចចេញនៅលើ items panel នេះបាទក្នុងករណីនេះយើងឃើញ map 1បាទ map 1បាទហើយយើងក៏លេចមើលមក item property យើងឃើញថាមានការប្រែប្រួលពីព្រោះមុនពេលដែលអត់មាន item បាទអស់លោកលោកស្រីអត់មានឃើញអ្វីនៅទីនេះទេបាទឥឡូវនេះយើងមាន item យើងនេះយើងឃើញមានព័ត៌មាននៅខាងក្រោមនេះបាទចាប់ផ្ដើមដំបូងគេបាទខ្ញុំទាញយកអានេះចេ
េញមកខាងក្រៅបាទដើម្បីស្រួលបង្ហាញអស់លោកលោកស្រីឲ្យវាធំបន្តិចបាទបាទយើងខ្ញុំបងរីកកំពុងរីកវាបន្តិចដើម្បីឲ្យលោកលោកស្រីស្រួលមើលបាទចាប់ផ្ដើមពីលើចុះមកក្រោមមកយើងឃើញថាដំបូងគេគឺ update preview បាទបងលោកលោកស្រីចុចលើវាវានឹង update អ្វីដែលមាននៅលើនេះនៅលើផ្ទាំងខាងក្រោយនេះបាទយើងមាន map rotation បងលោកស្រីអាចបង្វិលបានបាទឧទាហរណ៍បាទ3 degree បាទយើងឃើញថាអ្វីដែលនៅនេះនៅផ្ទាំងខាងក្រោយនេះបានប្រែប្រួលខ្ញុំដាក់ឲ្យខ្លាំងបន្តិចទៅបងលោកស្រីនឹងឃើញប្រែប្រួលខ្លាំងបាទខាងក្រោម map rotation យើងមាន projection use projection CRS បាទរួចហើយយើងមើលបន្តមកខាងក្រោមនេះយើងមានព័ត៌មានជាច្រើនដែលពាក់ព័ន្ធជាមួយនឹង map element របស់យើងបាទខ្ញុំដាក់អានេះមក0វិញយើងមើលខាងក្រោមមាន lock layer បាទឧទាហរណ៍បាទអស់លោកលោកស្រីคลิกហើយ lock layer បាទយើងមិនមានបើលោកលោកស្រីធ្វើការផ្លាស់ប្ដូរអ្វីមួយនៅ QGIS នៅលើផ្ទាំងនេះបាទវានឹងមិនមានការប្រែប្រួលទេនៅលើផ្ទាំងនៅលើផ្ទាំង layout របស់យើងពីព្រោះយើងបាន lock វាចិត្តហើយបាទយើងបានខាត់ខាំងវាមិនឲ្យវា update ទេចឹងបើទោះបីអស់លោកលោកស្រីចុច update preview នេះក៏អត់ដែរប៉ុន្តែបើសិនបើអស់លោកលោកស្រីដកអានេះចេញវានឹងត្រឡប់ទៅរកអ្វីដែលមាននៅលើ QGIS នៅលើ map area ពេលនោះអត់មានស្អីទេនៅលើ map area ព្រោះយើងបានបិទ2 layer អំបញ្ញមិនចោលចឹងអស់លោកលោកស្រីអត់មានឃើញអីទេនៅទីនេះចឹងបើខ្ញុំចូលទៅ QGIS រួចហើយខ្ញុំបើក2នេះឡើងមកវិញបាទអស់លោកលោកស្រីនឹងឃើញវាលេចចេញមកវិញនៅ administrative map នេះបាទយើង update preview បាទយើងឃើញថាវាលេចចេញមកវិញបាទអញ្ចឹង lock layers មានមុខងារដូចខ្ញុំបានបង្ហាញមិនអញ្ចឹងចំណែក extend នេះបញ្ជាក់អំពីដែនរបស់ផែនទីនេះអស់លោកលោកស្រីអាចសាកល្បងបន្ថយវាឧទាហរណ៍យើងដាក់ត្រឹមតែ100បានហើយចាំមើលថាតើមានអ្វីប្រែប្រួលបាទអរលោកស្រីឃើញហើយពីផ្ទាំងនេះប្រែប្រួលអញ្ចឹង extents ជាអ្នកកំណត់ទំហំផែនទីបាទជាអ្នកកំណត់ទំហំផែនទីហើយបើសិនបើខ្ញុំដាក់101ឬក៏102បាទអរលោកស្រីឃើញហើយរបៀបនេះបាទ101 102បាទតម្លៃ x minimum តម្លៃ y minimum តម្លៃ x maximum និង y maximum បាទអរលោកស្រីអាចតាមបងកែប្រែនេះពិនិត្យមើលដោយខ្លួនឯងបាទយើងក៏អាចកែប្រែដោយទាញលើនេះបានដែរបាទអរលោកស្រីកែប្រែវាទាញនៅលើនេះផ្ទាល់ក៏បានដែរបាទយើងឃើញថាវាមានការប្រែប្រួលនៅទីនេះពេលដែលខ្ញុំទាញ
លោកស្រីឃើញហើយឃើញប្រែប្រួលបាទខ្ញុំទាញខាងនេះលោកស្រីឃើញប្រែប្រួលនេះបាទប្រសិនបើលោកស្រីចុចនេះបាទយើងមើលផែនទីរបស់យើងនឹងត្រូវបានពង្រីកឲ្យស័ក្តិសមជាមួយនឹងអ្វីដែលមាននៅលើ canvas canvas គឺផ្ទាំងនេះបាទផ្ទាំងនេះយើងហៅ canvas បាទអញ្ចឹងអ្វីដែលមាននៅលើនេះនៅខាងក្រោមនេះអស់លោកលោកស្រីឃើញមានព័ត៌មានជាច្រើនទៀតដែលយើងអាចផ្លាស់ប្ដូរបាទឧទាហរណ៍ដូចជា grid បាទអស់លោកលោកស្រីអាចបន្ថែម grid អស់លោកលោកស្រីអាចបន្ថែមអាចកែប្រែអ្វីៗនៅទីនេះបាទបានច្រើនមានព័ត៌មានច្រើនអញ្ចឹងហើយខ្ញុំទុកឱកាសជូនអស់លោកលោកស្រីសាកល្បងពីសោតមើលដែលខ្លួនឯងបាទពិសោធន៍មើលដែលខ្លួនឯងតើតើទីតាំងមួយមួយហ្នឹងកែប្រែកែសម្រួលឬក៏ផ្លាស់ប្ដូរអ្វីខ្លះបាទយើងក៏លើកទៅមើលការបញ្ចូលសមាសភាពមួយចំនួនផ្សេងទៀតទៅក្នុង map layout នេះដើម្បីត្រៀមរៀបចំផែនទីរបស់យើងប្រសិនបើអស់លោកលោកស្រីយល់ថារូបនេះតូចពេកចង់ពង្រីកវាបាទអស់លោកលោកស្រីប្រើ scale នេះដើម្បីពង្រីកវាខ្ញុំគិតថាបាទអានេះតូចតូចពេកយើងអាចផ្លាស់ប្ដូរវាឲ្យសារល្បងមើលថាតើវាប្រែប្រួលប៉ុណ្ណាបាទយើងអាចត្រូវធ្វើច្រើនដងទម្រាំឃើញថាវាស័ក្តិសមវាស័ក្តិសមសម្រាប់ផ្ទាំងក្រដាស់របស់យើងមិនតូចពេកមិនធំពេកបាទខ្ញុំសាកនេះច្រើនដងហើយនៅតែមិនទាន់សមទៀតបាទអានេះធំជ្រុលអញ្ចឹងទៀមទាពេលវេលាបាទក្នុងការសាកល្បងបន្តិចតែវាធំពេកអញ្ចឹងអស់លោកស្រីទាញវាអញ្ចេះតិចទៅបាទរួចហើយចាំសេរីអានេះត្រឡប់មកវិញអានឹងប្រហែលជាវានឹងចំអ្វីដែលយើងចង់បានបាទពីហោខ្ញុំអាចបន្ថែមបន្តិចទៀតទៅឲ្យតូចសមរម្យល្មមបាទប៉ុណ្ណេះតាមរំលងបើក្រៅពីផែនទីវាផ្ទាំងផែនទីមេនេះយើងត្រូវការសមាសភាពផ្សេងផ្សេងទៀតបាទដំបូងបំផុតផែនទីត្រូវការចំណងជើងបាទផែនទីណាក៏ដោយត្រូវការចំណងជើងដើម្បីណែនាំឲ្យអ្នកអានដឹងថាផែនទីនេះនិយាយពីអ្វីចឹងដើម្បីដាក់ចំណងជើងអស់លោកស្រីចុចលើ add item វាហៅ add label បាទ add labelហើយយកវាទៅដាក់នៅទីតាំងត្រង់ណាមួយបាទនៅពេលដែលអស់លោកលោកស្រីចុចវានឹងចេញផ្ទាំងនេះហើយយើងជ្រើសរើសទំហំបាទយើងអាច cancel ហើយសង្កត់អស់វាមិនចេះដើម្បីកំណត់ទំហំក៏បានដែរបាទនៅពេលដែលអស់លោកលោកស្រីទាញមក QGIS ដាក់អក្សរបន្តអក្សរឲ្យយើងនៅលើនេះបាទដើម្បីផ្លាស់ប្ដូរអានេះអស់លោកលោកស្រីទៅចូលមក main property នៃlabel
បាទនេះ label lorem ipsum នេះវាឲ្យផ្លាស់ប្ដូរនៅទីនេះបាទអញ្ចឹងយើងដាក់ថា map of administrative map បាទដាក់ចេះវិញទៅទីហោបាទពេលនោះយើងឃើញថាមានការផ្លាស់ប្ដូរនៅទីនេះបាទប្រសិនបើអស់លោកលោកស្រីចង់កែប្រែទំហំអក្សរលោកស្រីអាចបដូរ font នៅទីនេះបាទកែប្រែទំហំនៅទីនេះឥឡូវខ្ញុំបដូរដាក់បែបនេះហើយដាក់ទំហំបាទដាក់ឲ្យធំបន្តិចទៅដាក់ប៉ុណ្ណេះទៅយើងអូខេមកបាទលោកស្រីឃើញថាប្រែប្រួលនៅទីនេះយើងដាក់14 font color យើងយកពណ៌ខៀវបាទយើងឃើញថាដូរនៅនេះពណ៌ខៀវបាទហើយ font នេះយើងកែប្រែបន្តិចទៅឧទាហរណ៍ Arial ឬក៏ Times New Roman បាទវាយលើនេះតែម្ដងទៅដាក់ដល់Time New Roman យក bold ហើយយក20បាទយើងឃើញថាទំហំនេះបានផ្លាស់ប្ដូរបាទអញ្ចឹងឲ្យលោកលោកស្រីទៅកំណត់ដោយខ្លួនឯងទំហំប៉ុណ្ណាសមរម្យបាទហើយយើងចង់ center វាចុចលើនេះមកបាទ center horizontally ឬក៏ center vertically មានន័យថាដាក់ឲ្យកណ្ដាលឈរកណ្ដាលដេកបាទរបៀបអញ្ចឹងមកក្រោយពេលដល់លោកលោកស្រីបានដាក់ចំណងជើងរួចហើយហើយបានកែប្រែជាច្រើននៅក្នុងនេះមានទាំង position and size ជាងមកលោកលោកស្រីចង់បានវាឲ្យនៅទីតាំងជាក់លាក់បាទឧទាហរណ៍ចំកណ្ដាលក្រដាសរបស់យើងបាទឲ្យលោកលោកស្រីអាចបដូរទីតាំងនេះបាទបដូរទីតាំង positionយើងអាចធៀប position របស់យើងឧទាហរណ៍ធៀបជាមួយនឹងកែងខាងលើចំណុចកណ្ដាលឬក៏កណ្ដាលក្រោមរបៀបនេះបាទអញ្ចឹងអស់លោកលោកស្រីសាកល្បងកែច្នៃដោយខ្លួនឯងទៅខ្ញុំគ្រាន់តែបង្ហាញប៉ុណ្ណឹងទេបាទក្រោយពេលដែលយើងដាក់ចំណងជើងឲ្យផែនទីរបស់យើងបានហើយសមាសភាពសំខាន់បន្តមកទៀតនោះគឺបាទមាត្រដ្ឋានបាទមាត្រដ្ឋានយើងអស់លោកលោកស្រីដាក់មាត្រដ្ឋានឲ្យផែនទីរបស់យើងដោយចូលទៅ add item រួចហើយ add scale bar add scale bar ពេលនោះវានឹងបដូរឲ្យយើងគូសចឹងហើយអស់លោកលោកស្រីអាចចុចវានឹង load អញ្ចេះឲ្យឬក៏អស់លោកលោកស្រីអាចទាញបាទទាញបង្ហាញរបៀបនេះបាទនេះគឺជា scale bar scale bar ហើយអស់លោកលោកស្រីអាចកែប្រែទាញវាបាទទំហំនេះបានកំណត់រួចហើយចឹងឲ្យលោកលោកស្រីត្រូវកែប្រែទំហំនេះនៅលើ item property ចឹងយើងคลิกលើ scale bar คลิกលើ scale bar រួចហើយឲ្យលោកលោកស្រីទាញចុះមកក្រោមឲ្យមានការកំណត់ unit បាទ unit unit នេះគិតជាគីឡូម៉ែត្រចឹងបើលោកលោកស្រីចង់បានវាជា
ឧទាហរណ៍អាមេរិកឬក៏អីគាត់ចូលចិត្ត5 miles យើងអាចកំណត់រក miles នៅខាងក្រោមនេះដែលយើងគីឡូម៉ែត្រប៉ុណ្ណឹងបានហើយបាទរួចហើយយើងឃើញ segment អានេះអក្សរកាត់ label unit គីឡូម៉ែត្របើសិនជាលោកសរសេរចង់ដាក់វាជាអក្សរធំបាទដាក់របៀបនេះយើងឃើញមានការប្រែប្រួលនៅទីនេះតែជាទូទៅយើងដាក់អក្សរតូចអញ្ចឹងខ្ញុំកែមក KM មកវិញចំណែក segment នេះបញ្ជាក់អំពីចំនួនប្លោះខ្សខ្មៅដែលលោកស្រីឃើញនេះយើងមាន segment left 2 right 4បាទ left 2នេះមានន័យថាខាងឆ្វេង0អញ្ចឹងបានយើងឃើញមាន2ដុំខ្មៅនេះនៅខាងឆ្វេងលេខ0ហើយមាន4ដុំខ្មៅសនេះនៅខាងស្ដាំលេខ0នោះគឺ right 4អរលោកស្រីអាចបដូរអានេះបានបើយើងដាក់ហើយយល់ឃើញថាវាច្រើនពេកយើងអាចបន្ថយអានេះមកនៅត្រឹម2អរលោកស្រីឃើញចេញរបៀបនេះបាទចំពោះទំហំនេះយើងឃើញគេដាក់ថា fix width អញ្ចឹងទំហំនេះថេអរលោកស្រីទាញវាអត់មានប្រែប្រួលអីទេទាញតូចជាងក៏វាអត់ព្រមដែរបាទប៉ុន្តែបងលោកស្រីដាក់ fit segment ហើយយើងទាញបាទយើងត្រូវបដូរបាទបដូរទំហំនៅលើនេះពេលនោះវានឹងផ្លាស់បដូរតម្លៃនេះដូចគ្នាឧទាហរណ៍ខ្ញុំបដូរខ្ញុំដាក់ដល់ទៅ150វាធំពេកខ្ញុំដាក់ត្រឹមតែ100ឧទាហរណ៍បាទតម្លៃតួលេខនៅលើនេះនឹងកែប្រែឲ្យសមជាមួយនឹងទំហំនេះជាទូទៅខ្ញុំមិនប្រើវិធីសាស្ត្រនេះទេពីព្រោះវាពិបាកនឹងគ្រប់គ្រងប្រវែងនៅលើនេះវាចេញលេខអត់ល្អចឹង080 160តែមិនមែនជាលេខមិនមែនជាលេខគុតល្អទេចឹងជាទូទៅគឺខ្ញុំប្រើនេះរួចហើយកំណត់តម្លៃលើនេះនេះមួយប្រឡោះ50គីឡូម៉ែត្របើលោកសិស្សចង់បានមួយប្រឡោះនេះឧទាហរណ៍បើថាវា50ធំពេកយើងដាក់ត្រឹមតែ10បើលោកសិស្សឃើញមានការប្រែប្រួលនៅទីនេះបាទយើងដាក់100ឧទាហរណ៍បាទយើងឃើញ0 100 200អញ្ចឹងអស់លោករស័យគ្រប់គ្រងតម្លៃលើនេះបានស្រួលជាងយើងចង់ដាក់ fit segment width បាទខ្ញុំកែមក50វិញមកវាសមរម្យហើយ50បាទយើងឃើញប៉ុណ្ណេះបាទក្រៅពី map scale នេះយើងត្រូវដាក់បាទលោករស័យត្រូវដាក់ទិសដៅសញ្ញាព្រួញទៅទិសខាងជើងបាទអញ្ចឹងដើម្បីបញ្ចូលអាព្រួញហ្នឹងយើងចូលទៅ add item បាទរួចហើយយើងមាន add picture បាទ add picture នេះអរលោកស្រីប្រើវាដើម្បីដាក់north arrow north arrow ឬក៏ព្រួញទៅទិសខាងជើងបាទអរលោកស្រីជ្រើសរើស source បាទបើសិនបើយើងមាន source នៅលើផែនទីរបស់យើងអរលោកស្រីនៅលើ computer យើងអរលោកស្រីអាចជ្រើសរើសយកដាក់មកហើយបើសិនជាមិនមានទេអរលោកលោកស្រីទៅចុះមកក្រោមបាទ scroll ចុះមកក្រោមហើយរក search directory នេះបាទហើយជ្រើសរើសបាទក្នុង search directory នេះអរលោកស្រីជ្រើសរើសយកទៅបាទមានច្រើនខ្ញុំជីទូទៅមិនប្រើសញ្ញាព្រួញអីស្មុគស្មាញទេខ្ញុំចូលចិត្តប្រើសាមញ្ញបាទអញ្ចឹងខ្ញុំច្រើនតែដាក់របៀបនេះបាទដាក់របៀបនេះអរលោកស្រីអាចបញ្ចូលបន្ថែមទៀត
បាទរោមើលក្នុងនេះរោមើលសញ្ញាណាដែលអស់លោកសិស្សចូលចិត្តប្រើអ្នកខ្លះគេចង់បានរបៀបចេះអញ្ចេះបាទខ្ញុំជ្រើសរើសសាមញ្ញយកមួយនេះឧទាហរណ៍ខ្ញុំយកមួយនេះបាទហើយអស់លោកសិស្សអាចផ្លាស់ប្ដូរពណ៌ឧទាហរណ៍ខ្មៅវាដិតខ្លាំងពេកយើងដាក់តែប្រភេទប៉ុណ្ណេះទៅបាទហើយផ្លាស់ប្ដូរទំហំបាទទំហំបាទឃើញហើយយើងឃើញទំហំបាទហើយមាន stroke color យើងយកពណ៌ឲ្យដូចគ្នាមកពណ៌ពណ៌ខ្មៅអញ្ចឹងទៅបាទអញ្ចឹងអស់លោកលោកស្រីមានជម្រើសច្រើនក្នុងការកំណត់បាទការកំណត់ nose arrow នេះអញ្ចឹងបាទលោកស្រីទាញវាយកមកដាក់ឲ្យក្បែរកណ្ដាលអញ្ចឹងបាទពេលខ្លះយើងថែមអក្សរ n បញ្ជាក់ថាទិសខាងជើងនៅខាងលើនេះពេលខ្លះយើងដាក់នៅពីក្រោមអញ្ចឹងខ្ញុំទុកឱកាសរចនានេះជូនអស់លោកលោកស្រីប៉ុន្តែខ្ញុំចង់បញ្ជាក់ប្រាប់អស់លោកលោកស្រីថាជាទូទៅសញ្ញាព្រួយនេះហើយនឹង scale bar ឬក៏របារមេតាឋាននេះគួរតែនៅក្បែរគ្នានៅជាប់គ្នាក្នុងស្ថានភាពបែបនេះបើនេះមិនមែនជាច្បាប់ទេប៉ុន្តែនៅក្នុងការផលិតផែនទីយើងគួររក្សាវាក្នុងលក្ខណៈបែបនេះនឹងមានលក្ខណៈស្អាតហើយសាមញ្ញបើជៀសវាងដាក់សញ្ញាព្រួយនៅទីនេះឆ្ងាយរួចហើយមាត្រដ្ឋាននៅទីនេះអានេះមិនសូវល្អទេមិនមែនជាការអនុវត្តល្អទេអញ្ចឹងសូមរក្សាវាក្នុងទីតាំងមួយបានក្បែរគ្នាសមស្របអញ្ចឹងមកបាទអញ្ចឹងយើងឃើញថាយើងបានដាក់សមាសភាគចំនួន4រួចមកហើយយើងពិនិត្យមើលក្នុងនេះយើងមាន map យើងមានចំណងជើងយើងមាន scale bar ហើយយើងមាន nose arrow nose arrow ឬក៏ព្រួញចង្អុលទៅទិសខាងជើងបន្តមកទៀតអ្វីដែលអស់លោកលោកស្រីត្រូវដាក់ដែរនោះគឺ legend បាទនេះសំខាន់ណាស់បើយើងមិនដាក់ legend ឬក៏មិនដាក់និមិត្តសញ្ញាសម្គាល់យើងមិនដឹងថាពណ៌ក្រហមនេះជាស្អីទេជាផ្លូវផ្លូវដែកឬក៏ជាអីពន្លេឬក៏អីទេបាទបើទោះបីថាមានការកំណត់ក្នុងវិធីសាស្ត្រធ្វើផែនទីថាគេកំណត់យកផ្លូវជាពណ៌ក្រហមប៉ុន្តែបើយើងមិនប្រាប់អត់មានអ្នកណាដឹងទេជួនកាលផ្លូវជួនកាលអីប្រឡាយទឹកឬក៏ជួនកាលវាជាបណ្ដាញខ្សែកាបមានអ្នកណាដឹងទេតែទាមទារឲ្យយើងដាក់ legend បាទដើម្បីបញ្ចូល legend អស់លោកលោកស្រីចូលទៅ add item រួចហើយយើងឃើញមានពាក្យ add legendបាទ legend នេះបាទ legend ហើយទាញដាក់មកអស់លោកស្រីទាញដាក់ទៅតាណាក៏បានដែរបាទយើងឃើញថា legend បានបញ្ចូលមកក្នុងនេះដោយស្វ័យប្រវត្តិឲ្យយើងបាទខ្ញុំទាញដាក់ឲ្យធំបន្តិចជូនមើលអ្វីដែលចម្លែកនោះគឺថាឈ្មោះនេះត្រូវបាន layout គាត់ចម្លងយកចេញពីក្នុង canvas ពីក្នុងនេះចូលបងលោកលោកស្រីបដូរឈ្មោះនៅទីនេះវានឹងបង្ហាញនៅក្នុង layout ចឹងមកខ្ញុំដូរដាក់ថា province ហើយមួយទៀតដាក់ថា road បាទពេលនោះអស់លោកលោកស្រីនឹងឃើញថាវានឹងមានការប្រែប្រួលនៅលើ layout របស់យើងបាទអស់លោកលោកស្រី complete ត្រូវ update វាបាទបាទយើងឃើញបា
វិញប្រែប្រួលនៅទីនេះអញ្ចឹងអូតូអាប់ដេតបាទពេលខ្លះ QGIS មិនទាន់អាប់ដេតឲ្យឡូសៃចុចដកទៅដាក់វាវិញបាទនេះជាជំរើសមួយប៉ុន្តែអស់ឡូសៃមិនចាំបាច់ទៅកែតាល់នៅក្នុង Canvas ទេឡូសៃអាចកែនៅទីនេះបាទកែនៅទីនេះដោយ double click លើពាក្យ road រួចហើយកែដាក់ឧទាហរណ៍ខ្ញុំដាក់ថាជា highway បាទជា highway បាទពេលនោះយើងឃើញថានៅទីនេះមានការប្រែប្រួលហើយនៅ canvas របស់យើងអត់មានការផ្លាស់ប្ដូរទេវានៅរក្សាពាក្យ road ដដែលបាទនៅរក្សាពាក្យ road ដដែលប៉ុន្តែនៅក្នុង layout វាឃើញថាវាបានប្ដូរមក highway យើងអាចប្ដូរក្នុងនេះផ្ទាល់តែម្ដងចឹងមាន legend អលោកសៃសេរីកន្លែងដាក់ឲ្យសមរម្យទៅបាទខ្ញុំមិន design ជូនច្រើនទេគ្រាន់តែចង់បង្ហាញអស់លោកស្រីពីវិធីសាស្ត្រក្នុងការបញ្ចូល map element ពួកឲ្យបាទបង្ហាញពីអ្វីដែលយើងគួរធ្វើចំណែកឯការ design ថាខ្ញុំគួរដាក់ font នេះសំហុំប៉ុន្មានគួរប្រើហ្វុនប្រភេទអីគួរប្រើពណ៌អីអានេះខ្ញុំទុកឱកាសជូនអស់លោកលោកស្រីយកទៅសាឡបងបាកែច្នៃដោយខ្លួនឯងខ្ញុំបង្ហាញតែពីវិធីសាស្ត្រមួយចំនួនទេក្នុងនេះឧទាហរណ៍ប្រសិនបើអស់លោកលោកស្រីបាទចង់កែប្រែហ្វុនអស់លោកស្រីចូលមកក្នុងនេះបាទคลิกលើ legend រួចហើយកែប្រែ title fontអលុកស្រីអាចដូរពណ៌ដាក់វា bold បាទយើងឃើញថាវានឹងប្រែប្រួលនៅទីនេះមាន group font sub group font item font ឧទាហរណ៍បើខ្ញុំបដូរ item font បើខ្ញុំបដូរវាដាក់ទៅជាវាហោហើយដាក់អញ្ចេះអលុកស្រីនឹងឃើញវាប្រែប្រួលនៅ item នេះបាទ item font បាទយើងអាចបដូរ font color មើលបដូរពណ៌ fontមកប្រពណ៌ font នេះខ្មៅយើងចង់ដាក់ឧទាហរណ៍ខ្ញុំសាលបងដូរឲ្យចេញឲ្យ queue ឲ្យយើងឃើញថាយើង legend នេះបានបដូរមកពណ៌ queue បាទពណ៌ queue យើងមាន font បាទអរលោកសៃអាចបថយបកើនទំហំ font បាទយើងមាន column ក្នុងនេះដោយសារ legend របស់យើងវាតិចអញ្ចឹងយើងដាក់តែមួយជួរបានផែនទីធំធំដែលស្មុគស្មាញមាន legend នេះមាននិមិត្តសញ្ញានេះច្រើនពេលខ្លះដាក់មួយជួរមិនអស់ទេអញ្ចឹងយើងត្រូវតារេវាដាក់វាពីរជួរពេលនោះអស់លោកលោកស្រីកែប្រែក្នុងនេះពីរជួរបាទយើងឃើញហើយ column ទាំងពេលនេះយើងទទួលបាន highway 1ហើយ province 1នៅទីនេះបាទអីអាចបន្ថែម equal weight ឬក៏ split layer បាទនេះទុកឱកាសជូនអស់លោកលោកស្រីសាឡបងដល់ខ្លួនឯងហើយនឹងមានច្រើនទៀតឧទាហរណ៍ពាក់ព័ន្ធជាមួយនឹង spacing ការកំណត់ចន្លោះប្រហោងពីពាក្យ legend ខាងលើនេះមក group មកអីក្នុងនេះគឺមានច្រើនឧទាហរណ៍ខ្ញុំបដូរប្រឡោះពី title មានពី legend នេះពី title នេះមកខាងក្រោមនេះខ្ញុំដាក់ឧទាហរណ៍បាទចង់ឲ្យអស់លោកស្រីឃើញធំខ្ញុំដាក់ឲ្យធំតែម្ដងតែខ្ញុំ
ំដាក់15ឧទាហរណ៍យើងឃើញប្រឡោះនេះ15ចូលលោកលោកស្រីកែប្រែនៅទីនេះបាទកែប្រែនៅទីនេះបាទឧទាហរណ៍ column space 2 mm នេះតូចពេកចំដាក់ទៅ20 mm ជូនលោកលោកស្រីឃើញហើយប្រឡោះនេះបាទអញ្ចឹងយើងរចនា legend ក៏ដោយរចនាសមាសភាពផ្សេងផ្សេងទីរបស់ផែនទីក៏ដោយយើងធ្វើវាបាទធ្វើវានៅលើផ្ទាំង item property នេះ item property បាទចោះលោកលោកស្រីពិសោធន៍តាលបងមើលទៅបាទមានទាំង rotation មានទាំងអីទៀតបាទបើលោកលោកស្រីចង់បាន frame មានតែចង់បានបន្ទាត់ខ្មៅជុំវិញនេះសូមចុចលើ frame នេះហើយយើងឃើញបាន frame វានេះឲ្យលោកលោកស្រីអាចរចនា frame នេះបាទបន្តទៀតខ្លួនឯងទៅមានជំរើសច្រើនណាស់ចុចលើ frame នេះឲ្យបដូរពណ៌ហើយចង់បានខៀវបាទហើយឲ្យយើងត្រឡប់មកក្រោយវិញហើយចង់បដូរកម្រាស់នេះឧទាហរណ៍ដាក់តែប៉ុណ្ណេះបើយើងឃើញការប្រែប្រួលនៅលើនេះបាទអញ្ចឹងងាយទេមិនពិបាកអ្វីទេបាទសម្រាប់ផែនទីសមាសភាពទាំង5នេះគឺសំខាន់ណាស់មិនអាចខ្វះមួយណាបានទេដាច់ខាតយើងត្រូវតែមានតែ5នេះជាមួយគ្នាចំណែកសមាសភាពបន្ថែមផ្សេងទៀតឧទាហរណ៍ដូចជាផែនទីតូចមួយទៀតនៅក្នុងនេះអានឹងមិនជាចាំបាច់ទេបាទមិនជាចាំបាច់ទេប៉ុន្តែ5នេះគឺអត់មិនបានទេត្រូវតែមានបាទសមាសភាពធំមួយទៀតដែលចាំបាច់ប្រសិនបើអស់លោកលោកស្រីចង់ផលិតផែនទីជាប្រភេទផែនទីអាជីពតែខ្ញុំចង់និយាយថាផែនទីអាជីពនេះគឺសម្រាប់លើផែនទីដែលអស់លោកលោកស្រីនឹងបញ្ជូនទៅរោងពុំឲ្យគេបោះពុំចេញជាផែនទីត្រឹមត្រូវតាមក្បួន cartography អស់លោកលោកស្រីត្រូវដាក់តម្រុយករណីភូមិសាស្ត្រឲ្យផែនទីរបស់យើងការមិនដាក់តម្រុយករណីភូមិសាស្ត្រធ្វើឲ្យយើងបាត់បង់ទីតាំងមានន័យថាបាត់បង់មូលដ្ឋានកំណត់ទីតាំងរបស់ផែនទីយើងបាទអញ្ចឹងនៅក្នុងវគ្គក្រោយបន្តិចទៀតនេះខ្ញុំនឹងបង្ហាញអំពីវិធីសាស្ត្រក្នុងការដាក់តម្រុយករណីឬក៏ដាក់ grid line បាទភាសាអង់គ្លេសហៅ grid line ចូលទៅលើផែនទីរបស់យើងនេះហើយយើងបន្តមកទៀតយើងនឹងរៀបចំនាំចេញផែនទីរបស់យើង export ឬក៏នាំចេញផែនទីរបស់យើងទៅជា PDF ឬក៏ទៅជារូបភាពដែលអស់លោកលោកស្រីអាចយកទៅប្រើប្រាស់ក្នុងរបាយការណ៍បានបាទសូមអរគុណ